مين رين دا جملايك موي كات لان ام لون بيل دا جد برسوت نبي محمد صلى الله عليه وسلم رين راو نو بان كات لان ابرحه دا جينة قوم بي نو يمن كروب كرون دا سراج حابشاه نو سمي نو مين بم نون جان بان كات كلاين كروب سكارة نو سان آ برته يمن دا باي تي تيين بو عرب آي تو كروب سكارة نو تي نو نو كا كروب سكارة نو تي كرون مكة دا باي جان كلاب دو សេតិកិច្ចពីទីក្រុងមក្កាទៅទីក្រុងយេម៉ាន់អប្រហោះក៏បានលើកសំណើទៅស្ដេចហាបាសាហើយក៏បានឯកភាពដើម្បីឲ្យសាងសង់អប្រហោះក៏បានសាងសង់វាហើយដាក់ឈ្មោះថាគុលឡៃសពេលនោះមានបរិះគូរ៉ាស៊ីម្នាក់បានទៅកន្លែងនោះហើយក៏ធ្វើឲ្យមានការប្រឡាក់នៅលិមុដែលផ្ទុះការកំហឹងទៅដល់អប្រហោះ នៅពេលនោះធ្វើឲ្យអប្រហាមមានការខឹងសម្បាហើយក៏រៀបកងទ័ពដើម្បីទៅរំលំកាបានៅទីក្រុងមក្កាដោយរៀបចំកងទ័ពដើម្បីជាមួយនឹងកងទ័ពដ៏ច្រើនសន្ធឹកសន្ធាប់រួចក៏បានធ្វើដំណើរសម្ដៅទៅទីក្រុងមក្កាសម្រាប់អ្នកដែលរារាំងនៅចំពោះមុខអំពីពពួករ៉ាប់គេនឹងសម្លាប់ចោលតែម្ដងនៅពេលដែលធ្វើដំណើរទៅដល់ជិតទីក្រុងមក្កាក៏បានប្រឈមមុខជាមួយនឹងអាប់ឌុលឡាអាប់ឌុលមុតតាលីប ដែលជាជីតារបស់នាប៊ីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមអាប់ឌុលមុតតាលីបក៏បានព្យាយាមដើម្បីរកដំណោះស្រាយកុំឲ្យកើតមានសង្គ្រាមតែមិនអាចទៅរួចទេដោយសារអប្រហាមមានបំណងចង់ផ្ដួលរំលំកាបាដោយអស់ជម្រើសអាប់ឌុលមុតតាលីបក៏បានប្រើប្រាស់ឬក៏ប្រើអ្នកដែលនៅទីក្រុងមក្កាដើម្បីឲ្យភៀសខ្លួនឡើងលើភ្នំជាមួយនឹងកូនចៅឬប្រពន្ធកូនជិះវៀងកុំឲ្យមានការបង្ហូរឈាម ពេលនោះអប្រហោះក៏បាននាំកងទ័ពរហូតទៅដល់វ៉ាឌីមូហាម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាមនៅពេលដែលអប្រហោះបានចូលទៅដល់វ៉ាឌីនោះបន្តិចក៏បានមានវងសត្វមួយវងដែលពាំទៅដោយដុំថ្មហើយក៏មកទម្លាក់នៅលើកងទ័ពរបស់អប្រហោះធ្វើឲ្យកងទ័ពអប្រហោះរួងនៅការវេលុកអំពីសត្វស្លាប់ទាំងនោះពេលនោះកងទ័ពអប្រហោះក៏បានវិនាសនៅកន្លែងនោះ នេះគឺជាភស្តុតាងមួយដែលបញ្ជាក់អំពីភាពខ្លាំងក្លារបស់អល់ឡោះជាម្ចាស់នឹងការថែរក្សាកាបាហ៍របស់គាត់ហើយក៏ជាលៀបមួយដ៏ធំធេងដែលអល់ឡោះបានប្រទានទៅលើពួកកូរ៉ៃសអល់ឡោះទ្រង់បានហ្វឺរម៉ានថាអលមតារកៃហ្វហ្វអាឡរ៉ប៊ូកាបិអស្ហាបិលហ្វីលអលមយ៉ាជាលកៃដហ៊ុំហ្វីតាឌលីលវ៉អរសលអាឡៃហ៊ីមតៃរ៉ាន់អាបាប៊ីល ترميهم بحجارة من سجيل فجعلهم كعصف مأكول.